ូមស្វាគមន៍មកកាន់នាទីផ្លូវពិតបាទទីខ្ញុំបាទចន្ទាសូមគោរពនឹងជំរាបសួរទៅដល់ប្រិយមិត្តរបស់គ្រួសារ FM ជាទីនឹករលឹកនៅពេលនេះផងដែរនាទីផ្លូវពិតបានវើត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតដោយនៅថ្ងៃនេះខ្ញុំបាទនៅតែបន្តជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងពីលអធិដ្ឋានចំណុចបន្តទៀតនេះគឺតាក់ទងជាមួយនឹងសំណួរដែលសួរថាហេតុអ្វីយើងមិនគួរធ្វើឲ្យដូចមនុស្សមានពុតនិងពួកសារតីមូលហេតុដែលយើងមិនគួរធ្វើដូច្នេះចំណុចកព្រះវរបិតារបស់អ្នករាល់គ្នាជ្រាបនៅអ្វីដែលអ្នករាល់គ្នាត្រូវការនៅក្នុងកាន់គម្ពីររ៉ូមជំពូក8ខទី26បានចែងថាព្រះវិញ្ញាណក៏ជួយដល់ភាពទន់ខ្សោយរបស់យើងបែបដូច្នេះដែរត្បិតយើងមិនដឹងថាគួរអធិដ្ឋានដូចម្តេចទេតែព្រះវិញ្ញាណផ្ទាល់ទ្រង់ទូលអង្វរជំនួសយើងដោយដងងោដោយរកថ្លែងពំបានទោះបើព្រះជាម្ចាស់ជ្រាបនៅរាល់តម្រូវការរបស់យើងក៏ដោយនោះព្រះវរបិតារបស់អ្នកដែលទ្រង់ទតឃើញក្នុងទីស្ងាត់កំបាំងទ្រង់នឹងប្រទានរង្វាន់ដល់អ្នកហើយរបៀបដែលយើងគួរធ្វើនោះគឺទី1ចូលទៅក្នុងបន្ទប់បិទទ្វារហើយអធិដ្ឋានដល់ព្រះវរបិតាចំណុចកគង់នៅទីស្ងាត់កំបាំងហើយចំណុចខទ្រង់ទតឃើញក្នុងទីស្ងាត់កំបាំងត្រង់ថាក្នុងបន្ទប់បិទបាំងមានន័យថាយើងរកកន្លែងស្ងាត់ស្ងៀមដែលពីមុនសម្ដៅទៅលើកន្លែងដែលគេផ្ទុកស្បៀងអាហារកន្លែងដែលមិនសូវមានមនុស្សទៅលើកលែងតែពេលយកអាហារហើយអ្វីបានជាយើងគួររកកន្លែងស្ងៀមស្ងាត់ព្រោះការធ្វើបែបនោះនាំឲ្យយើងអាចផ្ដោតទៅលើព្រះជាម្ចាស់ទាំងស្រុងគឺដូចដែលគេពេញនិយមនិយាយថាពីរអ្នកបានហើយតែចំពោះយើងពីរអ្នកបានហើយគឺសម្បើទៅលើយើងជាមួយនឹងព្រះជាម្ចាស់តើបងប្អូនធ្លាប់កត់សម្គាល់ទេត្រង់ថាអ្នកមានស្នេហាភាគច្រើនតែងតែរកកន្លែងស្ងាត់ពីរអ្នកតែឯងចូលឲ្យយើងធ្វើដូចនោះដែលពេលដែលយើងចំណាយពេលអធិដ្ឋានអ្នកនិពន្ធកានគម្ពីរទំនុកដំកើងបានលើកឡើងថាទោះបើគាត់រត់ទៅដល់ទីណាក៏ដោយក៏ព្រះជាម្ចាស់ក៏គង់នៅទីនោះដែរមិនថានៅឋានសួគ៌នៅរូងភ្នំនៅកន្លែងណាក៏ដោយក៏ព្រះអង្គនៅទីនោះគ្រប់ទីកន្លែងគ្រប់ពេលវេលាលោកអ្នកអាចបើកនៅក្នុងព្រះគម្ពីរទំនុកដំកើងជំពូកទី139ខទី7ដល់8អត្ថបទនេះគឺដកស្រង់ចេញពី phleupot.com សូមអរគុណលោកអ្នកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ phleupot នីតិ phleupot នឹងវិលជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតមាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបណ្ដាយមើលឃើញព្រោះទ្រង់ជាគួរនឹងសំរាប់ទ្រង់